ក៏ឬត្រូវគេសំឡັບរុយយកទៅចងមើតាមស្ថានភាពនៃការចងកោគឺមានការសង្ស័យព្រោះជាងរបស់ជនរងគ្រោះជាប់នឹងដីគួរឆាច់មើកាមេរ៉ាសវត្ថិភាពរួមមើឃើញកាមេរ៉ានៅចំហៀងផ្ទះក្បែរជនរងគ្រោះចំណុចគួរសង្ស័យមួយទៀតគឺមានស្នាមរបួសជាប់នៅលើຫມាត់នឹងផ្នែកខាងឆ្វេងម្យ៉ាងទៀតហេតុអ្វីប្អូនថ្លៃប្រញាប់តអាសអាងថាបងថ្លៃមានបញ្ហាផ្លូវចិត្តខ្លាំងនិងបញ្ហាលែងលះប្រពន្ធ នៅមុនពេលសម្បត្តិកិច្ចសនមត់មូលហេតុនៃការស្លាប់នះដូចជាមានវំណងបងវាយទៅរកការធ្វើគិតដោយចង្កោខ្លួនឯងទោះជាយ៉ាងណាសូមចូលរួមសោកស្ដាយនឹងឧទ្ទិតដរវិញ្ញាណក្ខន្ធជនរងគ្រោះបានតែកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយ